បាទនេះជាសកម្មភាពចែកជីករករ៉ែមាសបងប្អូនរ៉ែមាសរ៉ែប្រាក់កណប់កណប់យល់សពយុមិញឥឡូវមកកាយកណប់កាយចិត្តបានសម្រេចហើយបោះបងចោលហើយចិត្តដល់បងប្អូនចិត្តបន្តិចចិត្តដល់ហើយចិត្តបាទសាកូនដល់ផងបាទមានមកជីកក្តាមអញ្ចឹងហើយនេះជាព្រីមធីវបងប្អូនអត់មានកាត់តទេបងប្អូនអត់មានរោគត្រីមកដាក់ក្នុងនោះវាក្តាមដល់ក្នុងទេជីករោមែនតើហ្មងនេះនឹងបានបាននេះចាំមើលទៀតបានច្រឡែនលើហើយអូដល់រ៉ែខ្សាច់ហ្នឹងជិតដល់បងប្អូនជិតហើយអស់ហើយបងអ៊ំអស់ហើយអស់ខ្សាច់ហើយអានេះព្រីមធីវអត់ត្រុកគ្រៀងទុកបងប្អូនជីកយកមែនតែនអូនមករុនក្តាមនោះអូឃើញទីទៀតទីទៀតអូចេញទឹកហ្នឹងនេះបានអូបានមួយអូបានហើយអូត្រូវអ្នកខ້ອຍលើអឺណាបានហើយនោះអូនេះចេញទឹកនេះនេះណាចេញទឹកអូនេះបងចាញ់ឲ្យបងប្អូនចេញអូនេះជីកនេះជីករត់ទឹកឯងបងប្អូនណាអឺខែក្តៅខែអីជីករត់ទឹកឯងនេះតំបន់អត់ទឹកអញ្ចឹងជីកឥឡូវបានទឹកឯងជ្រៅដែរបងប្អូនជ្រៅជីកកន្លះម៉ែត្រដល់យល់រួមទៅគឺកម្ពស់ហ្នឹងវាហែចូល75 6ម៉ែត្រដល់ចុះក្រោមនេះហើយឥឡូវឃើញទឹកហើយនេះនេះមកហោទឹកតិចតិចហ្នឹងមែនចាក់ទឹកហ្នឹងនេះមើលកាប់មកជីកមើលកាប់កាប់កាប់អូអូមកអឺអត់សោះអូអត់ដែរបាទអរគុណសម្រាប់ការតាមដានទស្សនាបាទនេះជាការកំ pl ែងលេងសាមញ្ញទេបងរបៀបជីកដីបងកើអឺនេះកំពស់នេះបងប្អូនចិត្ត1ម៉ែត្រអរគុណច្រើនបាយបាយសប្បាយអស់គ្នារីករាយ